បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានទូរស័ព្ទ Nokia 130ហើយអញ្ចឹងទូរស័ព្ទ Nokia 130នេះគឺវាមានបញ្ហាឆេះហ្អាឡូឆេះហ្អាឡូអញ្ចឹងនេះឲ្យខ្ញុំបើកឲ្យមើលវាចេញហំ logo Nokia អញ្ចឹងទៅវាឈឺផ្លែឈឺផ្លែតតុងនេះព្រោះតែក៏វាឡុកទៅវិញអញ្ចឹងអានេះជាបញ្ហាប្រូក្រាមរបស់ទូរស័ព្ទ Nokia អញ្ចឹងយើងត្រូវការរាយប្រូក្រាមវាអញ្ចឹងលើកនេះខ្ញុំមានដងមួយគឺឈ្មោះវាគឺ Infinity Box ឈ្មោះវានៅក្នុងធូររបស់វាគេដាក់ Infinity Box Base តែខ្ញុំហៅតែ Infinity ទេណាអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមធ្វើការដោតដងខ្ញុំចូលទៅក្នុងអូតកុំព្យូទ័រតែអញ្ចឹងទី1របស់ខ្ញុំត្រូវការធ្វើការបើក tool របស់វាបើក tool របស់វាយើងរងចាំ tool វាឲ្យដំណើរការសិនអូខ្ញុំមិនភ្លេចប្រាប់ថានៅក្នុង tool នោះវាមាន version 2 version ចាស់របស់វា1 version ទី2របស់វា1សូមជួយខ្ញុំបើកមើលសិនថា version ទី1មានអាចរាយបានអត់ព្រោះខ្ញុំខានរាយ Nokia ពួកស្រីខ្ញុំចង់យូរហើយជាងយើងចូលនៅក្នុង Meditech នេះមកហើយចូល class ហើយរើស model របស់វាអញ្ចឹងខ្ញុំមើល model របស់វាគឺវាដាក់ក្នុងនេះគឺដាក់ model OM1035អូអឹម1035អូខេនេះមានទេតាអូអឹម1035ហើយឥឡូវខ្ញុំដាក់តាមដាក់ទៅរាយផ្លាស់រាយអូខេឡើយវាដំណើរការហើយโอเคឥឡូវរួចរាល់ហើយយើងខ្ញុំបោះដកថ្មចេញមក
ឡំដាក់ស៊ីមចូលមកមែនស៊ីមចូលហើយដាក់ថ្មមកចិត្តបាល Okay, ហើយរត់ទៅទីសាងខ្មែរមកបន្តអូខេរួយរាល់អូខេរួយរាល់